ចាសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគ្មានជាប់បងប្អូនឬសាច់ឈាមនឹងគ្នាបន្តិចសោះតែកូនស្រីលោកខេមរៈសេរីមុនមកដូចកូនស្រីអ្នកនាងខាត់សុខីមបេះដាក់ចាឥឡូវយើងមើលរូបភាពទាំងអស់គ្នាតើដូចប៉ុណ្ណាចាកំពូលតារាចម្រៀងសម្លេងធ្ងន់លោកខេមរៈសេរីមុនបានបង្ហោះរូបភាពជាមួយកូនស្រីសំណប់ចិត្តលើបណ្ដាញសង្គមដើម្បីចែកទស្សនិកជនបានទស្សនាប៉ុន្តែអ្វីដែលប្លែកនោះបើតាមការសង្កេតចំពោះទម្រង់មុខកូនស្រីជាទីស្រឡាញ់របស់តារាចម្រៀងរូបនេះពិតជាមានមុខមាត់ដូចនឹងកូនស្រីអ្នកនាងខាត់សុខីមបេះដាក់តែម្ដងជាក់ស្ដែងមិនថាតែភ្នែកច្រមុះឬពណ៌សម្បងជាពិសេសគឺស្នាមញញឹមមានលក្ខណៈដូចគ្នាខ្លាំងណាស់ទាំងនេះគឺជារឿងមួយដែលមិននឹកស្មានដល់តតែសោះព្រោះបើតាមដឹងតារាទាំងពីររូបនេះគ្មានជាប់សាច់ឈាមជាអ្វីនឹងគ្នាក្រៅពីមិត្តរួមអាជីពនោះទេប៉ុន្តែផ្ទុយស្រឡះកូនស្រីទាំងពីរបែរជាមានមុខមាត់ហាក់ដូចជាបងប្អូនបង្កើតទៅវិញចាតើបងប្អូនប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចាដូចនៅក្នុងរូបនេះគឺមុខមាត់របស់កូនស្រីអ្នកនាងខាត់សឃីមហើយនិងកូនស្រីរបស់លោកខេមរៈស្រីមុនចាគឺទម្រង់មុខគឺស្រដៀងគ្នាខ្លាំងចាទៅធ្វើឲ្យប្រិយមិត្តជាច្រើនមានការគូកងមើលចាគឺភ្នែកច្រមុះហើយនិងស្នាមញញឹមហើយនឹងទម្រង់មុខគឺដូចគ្នាខ្លាំងចាហើយកូនស្រីទាំងពីរនាក់នេះគឺពិតជាគួរឲ្យស្រឡាញ់មែនទែនចាគឺសុសឹងតែជាកូនស្រីរបស់សិល្បករសិល្បករនីខ្មែរយើងដែលសុសឹងតែមានសមត្ថភាពខ្ពស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា